នេះគឺជាការភ្ជាប់ជាមួយនឹងទូរស័ព្ទ Android យើងចូលខាងលេងអូខេលើខាងលេងបន្ទាប់ពីអូខេលើខាងនេះវាចេញ program បែបហ្នឹងហើយអញ្ចឹងបន្ទាប់មកយើងយកទូរស័ព្ទ Android របស់យើងគឺអូពីលើចូល Chrome តែកន្លែង Wi-Fi ហ្នឹងគឺយើងគ្រាន់តែបើក on ចោលមិនបាច់ភ្ជាប់ក៏បានយើងចង់ភ្ជាប់ក៏បានដែរតែសំខាន់យើងត្រូវប្រកាសថាយើងបើក on ចោលបន្ទាប់ពីបើកមកយើងបើកកម្មវិធីទៀតអានេះ Samsung ខ្ញុំជាប់មួយ Samsung អញ្ចឹង Samsung វាមានពាក្យថា Smart View អញ្ចឹងខ្ញុំអូខេលើ Smart View ហ្នឹងមកបន្ទាប់ពីអូខេលើ Smart View វាគាត់ជាចេញ scan device ហើយនេះ device ដែលយើងចេញមកនៅឃើញ device ហ្នឹងឯងអូខេអញ្ចឹង device ហ្នឹងចេញមកហើយនោះឈ្មោះវាខ្ញុំស៊ូមឲ្យមើលចានោះឈ្មោះរបស់វាហ្នឹងចាអញ្ចឹងយើងមើលលើទូរស័ព្ទរបស់យើងគឺឈ្មោះហ្នឹងមែនអត់បើឈ្មោះហ្នឹងមែនមានន័យថាយើងចង់ជាប់ជាមួយនឹងបច្ចេកទេសរបស់យើងហើយអញ្ចឹងយើងចុចនៅលើទូរស័ព្ទ Android របស់យើងចុចលើហ្នឹងមកតែបច្ចេកទេសហ្នឹងយើងត្រូវចាំវាមួយសន្ទុះអញ្ចឹងវាប្រកាសជាចេញពាក្យដូចជាចេញពាក្យ start now នោះចេញពាក្យអង្គរមកអញ្ចឹងពេលចុចហើយយើងចាំវាមួយសន្ទុះមកវាប្រកាសជាចេញអេក្រង់ដូចទៅនឹងទូរស័ព្ទរបស់យើងហីអញ្ចឹងទូរស័ព្ទយើងបង្ហាញអីវាក៏បង្ហាញនឹងដែរអរគុណច្រើន